កំពុងតារាចម្រៀងនិងអ្នកនិពន្ធឆ្នើមដប់រូបបង្ហាញស្នាដៃក្នុងបទចម្រៀងមរតកប្រវត្តិសាស្ត្រនៃព្រឹត្តិការណ៍ស៊ីហ្គេមផលិតកម្មកំសាន្តដ៏ធំប្រចាំប្រទេសកម្ពុជាដែលកំពុងប្រមូលផ្ដុំដោយកម្ពុជាតារាចម្រៀងជាច្រើនរូបកាឡាស៊ីនវត្រាបានផលិតបទចម្រៀងអមព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍លើកទី32ក្នុងឆ្នាំ2021ជាលើកទី1របស់ខ្លួនក្រុមចំណងជើងថាស្រឡាញ់អ្វីដែលខ្មែរមាន ដើម្បីអបអរព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាពេលខាងមុខនេះម្ចាស់ផលិតកម្មកាឡាស៊ីនវត្រាអ្នកឧកញ៉ាលេងនវត្រាធ្លាប់បានលើកឡើងលើបណ្ដាញសង្គមថាដើម្បីបង្ហាញពីការសាមគ្គីភាពនិងអបអរសាទរនៃព្រឹត្តិការណ៍ស៊ីហ្គេមអ្នកឧកញ៉ាបានចាត់ចែងដោយផ្ទាល់ប្រជុំការងារជាមួយអ្នកនិពន្ធនិងកំពូលតារាចម្រៀងដូចជាអ្នកនិពន្ធចាស់វុសាលោកសុកជំនោអ្នកនិពន្ធនិងជាអ្នកដឹកនាំលោកខាំភូរីអាយ
ង់និងអ្នកអុកញ៉ាផ្ទាល់ផងដែរនៅក្នុងបទចម្រៀងស្រឡាញ់អ្វីដែលខ្មែរមានជាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាឆ្នាំ2023នេះចូលរួមច្រៀងដោយកម្ពុជាតារាចម្រៀង4រូបរួមមានដូចជាកម្ពុជាតារាចម្រៀងអុកញ៉ាព្រាបសវត្តកម្ពុជាតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនកម្ពុជាតារាចម្រៀងលោកខេមនិងកម្ពុជាតារាចម្រៀងស្រីកញ្ញាតាន់ច័ន្ទសីមាបើតាមអ្នកអុកញ៉ាម្ចាស់ផលិតកម្មកលាស៊ីណវត្រានេះគឺជាលើកទី1សម្រាប់កម្ពុជាតារាចម្រៀងអុកញ៉ាព្រាបសវត្តអុកញ៉ាខេមរៈស្រីមុនលោកខេមនិងតាន់ច័ន្ទសីមារបស់ផលិតកម្មកលាស៊ីបង្ហាញក្នុងបទចម្រៀងអមព្រឹត្តិការណ៍ប្រវត្តិសាស្ត្រលើកទី1ផ្នែកកីឡាតំបន់អាស៊ីអាគ្នេយ៍ឆ្នាំ2023សូមជម្រាបជូនថាបទចម្រៀងស្រឡាញ់អ្វីដែលខ្មែរមានត្រូវបានផលិតជា MV ត្រង់ទ្រីធំម្ដងរួចមកហើយដោយអ្នកអុកញ៉ាលេងនវត្រាក្រោយមកកម្ពុជាតារាចម្រៀងតាន់ច័ន្ទសីមាក៏យកមកច្រៀងធ្វើឲ្យផ្អើលក្នុងពិភពសិល្បៈប្រទេសកម្ពុជានិងបណ្ដាប្រទេសក្នុងតំបន់អាស៊ានម្ដងទៀតនេះក៏ព្រោះថាបទស្រឡាញ់អ្វីដែលខ្មែរមានក្រៅពីមានអត្ថន័យពាក្យពេចន៍បញ្ជាក់ពីដួងព្រលឹងវប្បធម៌អរិយធម៌ប្រពៃណីខ្មែរហើយនោះក៏បានរំលេចនៅតំបន់ទេសចរប្រវត្តិសាស្ត្រនៅតាមបណ្ដាកោះល្បីៗក្នុងប្រទេសកម្ពុជាផងក្នុងប្រទេសកម្ពុជាផងដែរThank you.
ក្នុងបទចម្រៀងនឹងអ្នកនិពន្ធឆ្នើមដប់រូបបង្ហាញស្នាដៃក្នុងបទចម្រៀងមរតកប្រវត្តិសាស្ត្រនៃព្រឹត្តិការណ៍ស៊ីហ្គេមផលិតកម្មកំសាន្តដ៏ធំប្រចាំប្រទេសកម្ពុជាដែលកំពុងប្រមូលផ្ដុំដោយកម្ពុជាតារាចម្រៀងជាច្រើនរូបកាលៈស៊ីនវត្រាបានផលិតបទចម្រៀងអមព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍លើកទី32ក្នុងឆ្នាំ2021ជាលើកទី1របស់ខ្លួនក្រុមចំណងជើងថាស្រឡាញ់អ្វីដែលខ្មែរមាន ដើម្បីអបអរព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាពេលខាងមុខនេះម្ចាស់ផលិតកម្មកាឡាក់ស៊ីនវត្រាអ្នកឧកញ៉ាលេងនវត្រាធ្លាប់បានលើកឡើងលើបណ្ដាញសង្គមថាដើម្បីបង្ហាញពីការសាមគ្គីភាពនិងអបអរសាទរនៃព្រឹត្តិការណ៍ស៊ីហ្គេមអ្នកឧកញ៉ាបានចាត់ចែងដោយផ្ទាល់ប្រជុំការងារជាមួយអ្នកនិពន្ធនិងកំពូលតារាចម្រៀងដូចជាអ្នកនិពន្ធចាស់វុសាលោកសុកជំនោអ្នកនិពន្ធនិងជាអ្នកដឹកនាំលោកខាំភូរី
ងនិងអ្នកអុកញ៉ាផ្ទាល់ផងដែរនៅក្នុងបទចម្រៀងស្រឡាញ់អ្វីដែលខ្មែរមានជាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាឆ្នាំ2023នេះចូលរួមច្រៀងដោយកម្ពុជាតារាចម្រៀង4រូបរួមមានដូចជាកម្ពុជាតារាចម្រៀងអុកញ៉ាព្រាបសវត្តកម្ពុជាតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនកម្ពុជាតារាចម្រៀងលោកខេមនិងកម្ពុជាតារាចម្រៀងស្រីកញ្ញាតាន់ច័ន្ទសីមាបើតាមអ្នកអុកញ៉ាម្ចាស់ផលិតកម្មកលាស៊ីណវត្រានេះគឺជាលើកទី1សម្រាប់កម្ពុជាតារាចម្រៀងអុកញ៉ាព្រាបសវត្តអុកញ៉ាខេមរៈស្រីមុនលោកខេមនិងតន់ច័ន្ទសីមារបស់ផលិតកម្មកលាស៊ីបង្ហាញក្នុងបទចម្រៀងអមព្រឹត្តិការណ៍ប្រវត្តិសាស្ត្រលើកទី1ផ្នែកកីឡាតំបន់អាស៊ីអាគ្នេយ៍ឆ្នាំ2023សូមជម្រាបជូនថាបទចម្រៀងស្រឡាញ់អ្វីដែលខ្មែរមានត្រូវបានផលិតជា MV ត្រង់ទ្រីធំម្ដងរួចមកហើយដោយអ្នកអុកញ៉ាលេងនវត្រាក្រោយមកកម្ពុជាតារាចម្រៀងតន់ច័ន្ទសីមាក៏យកមកច្រៀងធ្វើឲ្យផ្អើលក្នុងពិភពសិល្បៈប្រទេសកម្ពុជានិងបណ្ដាប្រទេសក្នុងតំបន់អាស៊ានម្ដងទៀតនេះក៏ព្រោះថាបទស្រឡាញ់អ្វីដែលខ្មែរមានក្រៅពីមានអត្តន័យពាក្យពេចន៍បញ្ជាក់ពីដួងព្រលឹងវប្បធម៌អរិយធម៌ប្រពៃណីខ្មែរហើយនោះក៏បានរំលេចនៅតំបន់ទេសចរប្រវត្តិសាស្ត្រនៅតាមបណ្ដាកោះល្បីៗក្នុងប្រទេសកម្ពុជាផងក្នុងប្រទេសកម្ពុជាផងដែរ